យ៉ាងម៉េចហើយព្រះអង្គរកឃើញហើយនៅណាត្រូវឃុំនៅក្នុងសំណាក់របស់អ្នកអង្គម្ចាស់ឆាងដែលត្រូវគេបិទទ្វារនោះខាងក្នុងគឺមានតបក្បត់ជាច្រើនទៀតអ្នកម្នាងស៊ីយ៉ុងមានព្រះគរអង្គរៈសំណាត់មិនហ៊ានធ្វើការទាំងបន្ថយទេក្រៅពីអ្នកដែលមកប្រាប់គេយ៉ាងម៉េចហើយគ្មានអ្វីមិនស្រួលទេគ្រាន់តែនៅក្នុងចំណោមតបក្បត់មានប្អូនប្រុសរបស់អ្នកម្នាងស៊ីយ៉ុងព្រះបត្រាសូឡាគឺគេមើលទៅឈានជឺគឺច្បាស់ជាមានការតែកតុងនឹងគេមកពីយើងចិត្តទុនមួយពេលបើជាស្មានថាគេមានចិត្តស្មោះចំពោះធីឡានមុតតាឈីរៀបចំសេះយើងទៅជួយធីឡានព្រះអង្គមិនអាចយើងទៅបានទេលោកហេរីរាំងយើងព្រះអង្គពេលនេះធំក្បត់កំពុងទៅវាយលោកក្រុងស្ថានការគឺមិនទាន់នឹងនៅក្នុងរាជវាំងគឺជាកន្លែងមានសុវត្ថិភាពបើព្រះអង្គជើងចេញក្រៅពីនេះបើធំក្បត់ទម្លុះទ្វារចូលបានសុវត្ថិភាពរបស់ព្រះអង្គពិបាកនឹងទៅនេះណាទូលមកុំដឹងពីអារម្មណ៍របស់ព្រះអង្គដែលចង់ជួយអ្នកមនុស្សស៊ូយ៉ុងសូមព្រះអង្គទុកពេលឲ្យទូលមកុំបន្តិចទូលមកុំប្រកាសជាជួយអ្នកមនុស្សស៊ូយ៉ុងជិះវិញមែនហើយព្រះអង្គលោកម្ចាស់ឈិននិយាយសមហេតុផលណាស់មុនពេលដែលទ័ពជំនួយមិនទាន់មកដល់ព្រះអង្គគួរតែនៅក្នុងរាជវាំងទៅដើម្បីសុវត្ថិភាពក្រាបទូលលោកស្មានថាលោកនិយាយមិននេះគឺយើងមិនដឹងអីរឿងជួយធីឡានយើងមិនអាចពឹងអ្នកផ្សេងបានទេហើយក៏មិនអាចរងចាំបានដែរយើងមិនអាចបាត់បង់ម្ដងទៀតបានទេទើបមកជីរៀបចំសេះណែនេះគឺទូលមកគុំនឹងទៅភ្លាមលោកម្ចាស់ឈិនប្រាំងបើមានដំណឹងកងទ័ពលោកចាញ់រៀបបញ្ជាចំនួនយើងហើយបញ្ជាតបចាញ់ប្រយុទ្ធកុំឲ្យគេដឹងថាយើងចាញ់ពរិយជិវាំងបាទព្រះអង្គបានសម្រេចប្រតិទ័យទៅហើយទូលមកគុំនឹងឆ្លាតកងទ័ពតាមព្រះអង្គចាញ់ពរិយជិវាំងភ្លាមក្រាបទូលមិនបានទេកងទ័ពក្បត់របស់ថាងឈីគឺមានច្រើនហើយលោកត្រូវទៅនាំកងទ័ពកាពរិយជិវាំងមិនអាចដកថយបានទេយើងទៅលើកនេះមិនអាចប្រយុទ្ធប្រដេះផ្ដាសឆ្លាតទ័ពខ្លាំង20នាក់គឺចាញ់ពីក្រុមអង្គរៈសម្ងាត់មកចាញ់ពរិយជិវាំងជាមួយនឹងយើងពួកគេប្រើល្បិចនាំធីឡានចាញ់ពីយើងទៅយើងនឹងប្រើល្បិចនាំធីឡានត្រឡប់មកវិញយើងត្រូវធ្វើឲ្យបានធ្វើតាមបញ្ជាយើងទៅបានហើយក្រាបទូលពួកឯងចេញពីរាជវាំងតាមទ្វារតូចជាមួយនឹងយើងគណៈថ្លៃពិសេសព្រះអង្គព្រះអង្គព្រះអង្គឆេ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 ព្រះអង្គអ៊ឺអ៊ឺអ៊ឺពួកតាឈីលោកមកធ្វើអីនៅម្នាក់ស៊ូយ៉ុងមានគាត់មិនអាចជិះសេះបានទេទូលមកគុំក៏ដឹករទេះសេះនេះដើម្បីមកជួយទ្រង់តាមម្ដងគឺមកជួយរទេះសេះក៏យើងមានអ្នកផ្សេងទៀតដែរមិនត្រូវការលោកទេព្រះអង្គលោកដើរតាមយើងច្រើនឆ្នាំយានេះហើយរឿងនេះមិនបាច់ទៅតាមយើងទេបើសិនជាយើងអនុញ្ញាតឲ្យលោកយកមៀបប្រាក់កៅកងមួយចំនួនទៅស្រុកកំណើតរបស់វត្តទៅនេះព្រះអង្គទូលមកគុំដើរតាមព្រះអង្គច្រើនឆ្នាំភ្លេចពីកន្លែងមកហើយដូច្នេះក៏គ្មានកន្លែងត្រូវទៅទូលមកគុំព្រមបដូរស្លាប់ជាមួយនឹងព្រះអង្គក្រាបទូលThank you.
ុងពិបាកត្រមណាស់អើយតាចង់សើចទឹកដែរទេមិនបាច់ទេព្រះមេព្រះនាងព្រះនាងខឹងខ្ញុំម្ចាស់ស្អប់ខ្ញុំម្ចាស់ក៏បានដែរតែព្រះនាងកុំធ្វើបាបអង្គឯងអីពេជ្រអញទទួលបញ្ជាពីប្រាក់បេដាមកបម្រើខ្ញុំអញយកដំណឹងរបស់ខ្ញុំផ្ញើទៅឲ្យត្រង់រហូតមែនទេមែនហើយតែខ្ញុំម្ចាស់គ្រាន់តែបញ្ជូនដំណឹងមិនដែលធ្វើបាបព្រះនាងនោះទេចាស់ទឹកថ្នាំដែលមានថ្នាំពុលម្ចាស់នៅក្នុងដំណាក់អ៊ីអាននោះមិនមែនជារបស់អញធ្វើទេសពម្ចាស់នោះជាទេវរបស់ខ្ញុំម្ចាស់តែមិនមែនព្រោះតែធ្វើបាបព្រះនាងទេព្រះអង្គបានខំខ្លួនមនុស្សរបស់ដំណាក់អ៊ីអានខ្ញុំម្ចាស់ខំបញ្ជូនដំណឹងទៅក្រៅយូរហើយប៉ាត់ចិនតែសោះណាក៏ប្រះល្បិចកលចង់ឲ្យព្រះអង្គព្រោះតែបារម្ភពីព្រះនាងរើដំណាក់ឲ្យព្រះនាងខ្ញុំម្ចាស់ដឹងថាព្រះនាងរើដំណាក់ប្រកាសជាអាននោះខ្ញុំចាស់តែសពម្ចាស់នោះគឺពេលដែលកំពប់បែកហើយទើបដាក់ស្រាំពលព្រះនាងពេលនេះខ្ញុំម្ចាស់និយាយរឿងទាំងអស់នេះព្រះនាងប្រហែលជាមិនជឿខ្ញុំម្ចាស់ទេតែព្រះនាងល្អចំពោះខ្ញុំម្ចាស់ខ្ញុំម្ចាស់ដឹងច្បាស់ណាស់ខ្ញុំម្ចាស់គឺដឹងខាងព្រះនាងរហូតមកលើកនេះហេតុតែអាចជួយដល់ព្រះបត្រាក៏ព្រោះតែត្រង់មានបន្ទូលថាចង់ឲ្យព្រះនាងខ្លាចតែជំនួសស្រីដែលខ្លាចក្នុងបំផុតដល់តែចឹងនេះដែរអើយអញប៉ាត់ជាល្ងីល្ងើមែនពេលនេះសូឡាំចាប់ខ្លួនខ្ញុំបានគេចិត្តល្មើសទោសធំហើយណាព្រះនាងពេជ្រសម្ដីរបស់ខ្ញុំអញនៅស្ដាប់ទៀតដែរទេស្ដាប់ពេលវោហើយព្រះនាងឈឺពោះខ្លាំងណាស់ពួកលោកឆាប់ឲ្យមនុស្សម្នាក់មកសែងត្រង់ដាក់លើគ្រែជាមួយខ្ញុំទៅឡានពុជាថ្លានធំហើយចាំរត់ដល់ខ្លួនឯងព្រះអង្គកុំស្រែកលឿនពេកមនុស្សនៅខាងក្រោយសំណាក់ត្រូវចាត់ការអស់ហើយកុំឲ្យភ្ញាក់ប៉ាល់ខាងមុខល្អម៉ាព្រះអង្គរឿងនេះសូឡាន់ជាអ្នកបញ្ជាគេចង់សម្លាប់ព្រះអង្គគេក៏បាននិយាយទៀតដែរយើងដឹងទៅរីជាវាំងវិញទៅព្រះនាងពួកយើងត្រូវតបក្បាច់ស្ទាក់ផ្លែចាប់ហើយយ៉ាងម៉េចនឹងព្រះនាងស៊ឺលីងអាឆ្កែដោធានឯងនេះឯងហ៊ានចូលរួមក្នុងការបះបោផងអីខ្ញុំជាជនជាតិជូនៀនអត់ទ្រាំនឹងការប្រមាថជាច្រើនឆ្នាំមកហើយគឺដើម្បីតែថ្ងៃនេះឯងសម្ដេចអត់បានការឯងគ្មានផ្លូវរស់ទៀតទេថ្ងៃនេះមានតែអាចទុកជីវិតនៅទីនេះប៉ុណ្ណោះសម្លាប់
ជាតិមិញបងជាតិមិញឯងមិនទាន់ស្លាប់ទេអូយសំដេចអស្ចារ្យមែនអីប៉ានាងទីឡាននៅក្នុងប្រទេសយើងចង់នាំគេទៅវាំងឆាប់ទៅទាំងមនុស្សទៅនេះទៅខ្ញុំទៅទូលទុកមនុស្សនៅជួយជាតិមិញសម្រាប់សត្រូវអ្នកផ្សេងទៀតមកតាមយើងឆាប់រៀបរៀងពួកគេឲ្យលឿនកុំឲ្យគេទៅណាមានខ្ញុំនៅអ្នកណាក៏មិនអាចរត់បានដែរចូលទៅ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 ចូលចូលចូលទៅចូលចូលសម្រាប់វាលោកមេការព្រះអង្គលើទីនេះអ្នកលោកមេការពេលនេះមិនចាំបាច់គួសមទេ5 50 70សម្រាប់កូនឲ្យឆាប់រៀបចំព្រះទៅហើយអ្វីក៏អូនមិនបាច់ភ័យដែរយើងគឺជាអ្នកការពារអូនអូននៅទីនេះបង្កើតកូនរបស់ពួកយើងដែលស្ងប់ចិត្តចុះអត់ទេព្រះអង្គកំខ្វាន់ខ្ញុំចាក់ឯងព្រះអង្គឆាប់ទៅរាជវាំងវិញទៅណាយើងនឹងអូនស្លាប់រស់ជាមួយគ្នាព្រះអង្គមានទំក្បត់ប្រទេសឃើញនៅទីនេះអូនទុកចិត្តចុះយើងប្រកាសជាអាចរៀបរៀងតបក្បត់បានណាមុតតែឆេញពីជឺកូនណាថ្លៃពិសេសព្រះអង្គទៅពីត្រូវតែការពារម្ដាយកូនធីឡានឲ្យបានណាព្រះអង្គទុកតែចុះ
ស្ដេចស៊ីគេមកផុតរកឯងឃើញហើយអាណាបងស្រីខ្ញុំឯងធ្វើបាបទីឡានដល់ថ្នាក់នេះទៅហើយឯងនេះហ៊ានសួរទៀតខ្ញុំមិនបានធ្វើបាបគាត់ទេខ្ញុំគ្រាន់តែចង់សម្លាប់លោកតែប៉ុណ្ណោះឯងជប់កុហកខ្លួនឯងទៅឯងបានត្រូវមហិច្ឆតានិងចំណងរបស់ខ្លួនឯងលៀបតបាក់យូរណាស់មកហើយទុកទីឡានជាគ្រឿងដង្វាយនៅលើផ្លូវដណ្ដើមសិទ្ធិអំណាចឯងមនុស្សដូចជាឯងនេះយើងមិនអាចឲ្យឯងចូលទៅក្បែរទីឡានសំបីតែមួយចំហ៊ានទេលោកស្មានថាពឹងទៅលើមនុស្សប្រមាណអ្នកនេះអាចរៀបរៀងកងតបខ្ញុំច្រើនយ៉ាងនេះមានអ្វីមិនបានទៅបងស្រីសម្រាប់ពួកគេចោលទៅឲ្យឆាប់ឡើងព្រះសង្ឃជួយផងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជួយផងសម្លាប់ទៅសម្លាំងស្ដេចស៊ីឆាល់ទៅដែលនាំយកបងស្រីនិងកូនមកវិញប្រាអបងស្រីអាយតាប្រាអយល់ប្រាខ្ញុំមិនចាស់តែកម្ដៅប្រាអរហូតដល់ពេលណាទៅបាក់ទីបញ្ចប់នៃពេលវេលាទីឡានទីឡានទីឡានអូនធួននេះក៏ព្រោះតែអ្វីទៅទីឡានអាស៊ីបាក់គ្មានអាស៊ីទេ
ីឡានមិនរស់តែម្នាក់ឯងជាដាច់ខាតចិត្តនេះមានបងគ្រប់គ្រាន់ហើយទីឡានអូនធ្លាប់និយាយប្រាប់យើងថាมันអាចធ្វើឲ្យយើងខ្លាចទៅជាមនុស្សឯកោទេអូននិយាយថានឹងកំឡល់យើងដល់ទីបញ្ចប់នៃពេលវេលាខ្ញុំម្ចាស់ជាប្រពន្ធរបស់ព្រះអង្គព្រមស្លាប់រស់ជាមួយព្រះអង្គអស់មួយជីវិតខ្ញុំម្ចាស់មិនសោកស្ដាយទេព្រះនាងព្រះនាងទីឡានទីឡានព្រះនាងហ្វាងជិនមីងព្រះអង្គព្រះអង្គខ្ញុំមិនយល់ពេកឡើយអូជាចិត្តហានពេកជួយមិនបានទេខ្ញុំឲ្យព្រះជពេនឲ្យព្រះជពេនមើលជួយព្រះអង្គមិនអីទេចាប់តាមខ្ញុំមកមិនអីទេជឿមិនមិននីតិឡានប្រាប់សុំថាបើសិនជាខ្ញុំស្លាប់បាត់គេមិនរស់នៅម្នាក់ឯងដាច់ខាតសូម្បីតែគេក៏មើលដឹងថាខ្ញុំស្រួលដែរអញ្ចឹងបាច់កុហកគេធ្វើអីអាសេជឿខ្ញុំជឿខ្ញុំជាលើកចុងក្រោយទេខ្ញុំនឹងឲ្យរីចពេលលីជួយឯងខ្ញុំហត់ហើយលើកនេះខ្ញុំមិនចង់សាកទៀតទេទៀនមីងបច្ចេកទេសរបស់តាចាំកូនរបស់ពួកយើងប្រគល់ឲ្យឯងទាំងអស់ហើយអាចត្រូវតែនោះរស់នៅជំនួសជើងឲ្យបានល្អតទៅទៀតអាសេព្រះអង្គព្រះអង្គអើយអាសឹងអញទុកចិត្តចុះអញទុកចិត្តចុះអូជាសញ្ញាឆាំមើលទៅគុតិមច្ឆានតើគុតិលោកម្ចាស់ប៉ាងមែនអ្នកទាំងអស់គ្នាស្ដាប់មជាខ្ញុំបើជាក្រុមសម្រាប់ទៅបើអត់
ឈានជើងនោះមិនអាចឈ្នះទេឈ្នះពេលដែលមិនតាន់ខ្លាំងចេះកំហុសធំឆាប់បញ្ឈប់ភ្លាមទៅហេតុតែមិនអាចដេកដៃបានចេះដេកខត់នាងមិនបាច់ខកខ្ញុំទេតាមក្បាត់ទាំងអស់ចាំស្ដាប់ឆ្នាំប្រមុខរបស់ពូអញថាងឈានជើងត្រាច់ចាប់បានហើយអ្នកដែលទម្លាក់អាវុធចោះចាញ់និងសម្រាប់តោអាយអ្នកម្នាងក្នុងរាជវាំងបានដំណឹងមកថាចៅក្បត់សួរឡានស្លាប់បាត់ហើយតែអ្នកម្នាងស៊ូយ៉ុងជាអកុសលត្រូវសគត់នៅពេលដែលចលាចលថាម៉េចថាងឈិនជិងនៅខົບខាត់ជាមួយសួរឡានធ្វើឲ្យធីឡានស្លាប់ដល់តលដៃហើយធ្វើឲ្យរៀននៅក្នុងធានជារងទុកវេទនាទៀតលោកដឹងតោះទេមិនអាចទេមិនក៏បែបនេះអញ្ចឹងនេះមិនអាចទេចាប់គេដាក់គុកធំតែទៅមកក្រោកឡើងមកឡើងបងប្រាជ្ញាឈូរិទ្ធិពេលីបត្រាតូចយ៉ាងម៉េចដែរបត្រាតូចប្រសូតមុនទីដង្ហើមដាក់បានច្រាស់ខ្វះខាតពីកំណើតគឺពិតជាពិបាកនឹងពិតជាពិបាកនឹងជួយសង្គ្រោះណារិទ្ធិពេលីលោកត្រូវតែជួយព្រះបត្រាតូចផងនេះជាដំណក់ឈាមទៅមួយក៏របស់ព្រះអង្គនឹងអ្នកម្នាក់សុយ៉ងសំបររិទ្ធិពេលីរិទ្ធិពេលីអើយជួយផងទៅលោកឲ្យលោកខ្ញុំគ្មានវិធីទេព្រះបត្រាតូច